តោះនេះជាជីទឹករបស់យើងហើយយើងអាសាកោដែរដើម្បីឲ្យជីទឹកលាយលបាយចូលគ្នាបានសព្វល្អហើយយើងផ្អាប់វាឲ្យយូរទៅយើងអាចយកទៅលាយជាមួយទឹកដើម្បីស្រោចស្រពដំណាំហើយនេះគឺជាទឹកដោះគោដែលវាសល់ឬក៏វាហួសដលេអញ្ចឹងយើងអាចលាយជាមួយនឹងជីទឹករបស់យើងដើម្បីឲ្យវាបង្កើនគុណភាពព្រោះថាទឹកដោះគោដែលយើងលាយជាមួយជីទឹកហ្នឹងគឺវាមានសារៈសំខាន់នៅក្នុងដំណាំដែលវាសម្បូរដោយសារធាតុចិញ្ចឹមអញ្ចឹងអាទឹកដោះគោសសល់របស់យើងហ្នឹងគឺយើងយកវាធ្វើជីទៅកុំចោលវាចាក់វាចូលមក យើងកូរវាឲ្យសព្វហើយយើងផ្អាប់វាទុកបន្តទៀតដល់អាយុកាលដែលយើងត្រូវប្រើប្រាស់គឺយើងយកមកប្រើប្រាស់ស្រោចស្រពដំណាំប៉ុណ្ណឹងគឺយើងអាចស្រោចស្រពដំណាំបានច្រើនដងដែរយើងមិនមែនយកទៅស្រោចស្រពដោយផ្ទាល់ទេគឺយើងត្រូវតែលាយទឹក1លីត្រលាយ20ទឹកធម្មតា20ទៅ30លីត្រទៅបាទអរគុណ។